ប្រវត្តិសាស្ត្រនៃមហានគរក្រមលំដេជោលោកពងម្ចាំងសន្តិភាពព្រះជីកហ្វូណូដេជោកើតក្នុងសង្ក្រាមហាបវរល្អឯកបន្តដឹកនាំឆ្ពោះទៅមុខមរណងប្រវត្តិសាស្ត្រពិតមិនអាចកាត់ថ្លៃក្រុមតាសង្ខ័យគេឈ្មោះផងផលល្បីល្បាញសមិទ្ធផលជាយើងមរណងតគ្រប់ជុំនូនព្រែកជីងហ្វូណនដអូដំដងហើមសេដ្ឋកិច្ចជាតិសូមអូនទឹងជូនបំពេញបរងជាតិកម្ពុជាសន្តិភាពក្រមលំទេវតាកម្ពុជាជីងប្រេកបាក់ផ្លូវទាំងសាបទាំងប្រៃធ្លំតៃជាក្តីស្រមៃថ្ងៃនិងខ្លាយជាកាបិនមរតកប្រវត្តិសាស្ត្រនៃមហានគររៀងខ្មែរត្រេកអរសាទរគាំទ្រពេកបិនប្រេជីងហ្វូណនសង្កដានុពលចំអបព្រះវិន័យជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណតដែលជោគមរណងប្រវត្តិសាស្ត្រពិតមិនអាចកាត់ថ្លៃសង្ខ័យគេឈ្មោះផងផលល្បីល្បាញសមិទ្ធផលជាយើងមរតកតគ្រប់ជុំនូនព្រែកជីងហ្វូណនដអូដំដងហើមសេដ្ឋកិច្ចជាតិសូមអូនទឹងជូនបំពេញបរងជាតិកម្ពុជាសន្តិភាពក្រមលំទេវតាស្គរចៃបនលាទូទាំងរនថាថ្ងៃទី5សីហាប្រវត្តិសាស្ត្រថ្លៃថ្លាជាងជ័យកម្ពុជាជីងប្រេកបាក់លើទាំងសាបទាំងប្រៃធ្លំតៃជាក្តីស្រមៃថ្ងៃនិងខ្លាយជាកាបិនមរតកប្រវត្តិសាស្ត្រនៃមហានគររៀងខ្មែរត្រេកអរសាទរគាំទ្រពេកបិនព្រះជីងហ្វូណនសង្កដានុពលពីសាសេដ្ឋកិច្ចផ្លូវទាំងមរតកជាដល់ធំជ័យបុលាទូទាំងរនថា
ទី5សីហាប្រវត្តិសង្ឃថ្លៃថ្លាជាងជ័យកម្ពុជាជីងប្រេកបាក់ផ្លូវទាំងសាបទាំងប្រៃធ្លំតៃជាក្តីស្រមៃថ្ងៃនិងថ្លៃជាតាបិណ្ឌមរតក